ជំរាបសួរលោកស្រីនិងកញ្ញាសូមអរគុណលោកអ្នកដែលបានបកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាអារ៉ាហ្វីនៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាលោកកឹមសុខាចាប់ផ្ដើមចូលមូលដ្ឋានឡើងវិញក្រោយខកខានជាងកន្លះឆ្នាំខួបឃាតកម្មលោកជីវវិជាលោកជាមុននេះថាឈប់ជឿហើយរដ្ឋាភិបាលខណៈឃាតករស្ថិតនៅឯកំបាំង លោកហ៊ុនសែនត្រឡប់ពីចូលរួមនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកមេដឹកនាំគណៈបក្សស្ដាំនិយមជ្រុលបារាំងសង្ឃឹមឈ្នះដោយលោកដូណាល់ត្រាំនៅអាមេរិកលោកសេម៉ាកែលសន្យារកការសម្រុះសម្រួលជាមួយនឹងលោកដូណាល់ត្រាំតែរំជួយកម្រិតប្រាំបីរីកទ័រដល់ខ្លាំងក្លាវាប្រហែលលើប្រទេសប៉ាពូអាស៊ីនូវែលគីណេហើយក៏មានសញ្ញាអាសន្នលើរលកយក្សស៊ូណាមីដែរ លោកកឹមសុខាប្រធានស្ដីទីគណៈបក្សប្រជាជនបានចាប់ផ្ដើមចុះមូលដ្ឋានសារជាថ្មីនៅថ្ងៃអាទិត្យចុងសប្ដាហ៍នេះក្រោយពីលោកបានទទួលការលើកលែងទោសពីប្រមាថខាតកាលពីខែតុលាឆ្នាំ2016ខែប្រសិញ្ញុនៅខេត្តកំពតគឺដែលស្ថិតនៅភាគនិរតីនៃប្រទេសកម្ពុជាគឺជាទឹកដីដំបងគេដែលប្រធានស្ដីទីគណៈបក្សប្រឆាំងរូបនេះបានធ្វើដំណើរទៅប៉ុន្តែដំណើរចុះមូលដ្ឋានលើកនេះហាក់បានធ្វើឡើងដោយស្ងាត់ ពលគឺมันមានការជួនដំណឹងជាសាធារណៈដោយមុនមុននោះទេសូមអញ្ជើញស្ដាប់សកម្មភាពរបស់វ៉ាសំណាប់ដំណើរចុះទៅកាន់មូលដ្ឋានរបស់លោកកឹមសុខាលើកនេះហាក់កំពុងធ្វើឡើងដោយស្ងាត់ស្ងាត់ដោយផ្ដោតតែទៅលើការជួបជុំជាមួយនឹងក្រុមមេដឹកនាំថ្នាក់ខេត្តក្រុងស្រុកដើម្បីជ្រើសរើសបេក្ខជនឆឆ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប្រចាំនៅខេត្តព្រះសីហនុតែប៉ុណ្ណោះប៉ុន្តែអ្វីដែល
ដែលបានចោទប្រកាន់លោកនៅក្នុងសំណុំរឿងផ្លូវភេទដ៏ចម្រូងចម្រាសជាមួយនឹងកញ្ញាខុនច័ន្ទរាទីហៅស្រីមុំចាប់តាំងពីខែឧសភាឆ្នាំមុននៅក្នុងជំនួបផ្ទៃក្នុងជាមួយនឹងថ្នាក់ដឹកនាំគណៈបកខេត្តក្រុងនិងស្រុកទូទាំងខេត្តព្រះសីហនុនៅថ្ងៃនេះលោកកឹមសុខាបានផ្ដល់ឱកាសដោយសេរីដល់ថ្នាក់ដឹកនាំទាំងអស់បញ្ចេញមតិអំពីចំណុចវិជ្ជមាននិងចំណុចអវិជ្ជមាននៅក្នុងការងារចំពោះមុខរបស់ពួកគេលោកអេងឆ
ដើម្បីពិនិត្យលើសំណើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីលុបចោលតំណែងប្រធានក្រុមប្រឹក្សាភិបាលនៅក្នុងរដ្ឋសភាដែលមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីរបស់លោកកឹមសុខានិងបានព្រមមានថាបើក្រុមតំណាងរាជគណៈបកប្រឆាំងមិនព្រមចុះប្រជុំសភាទេនោះគណៈបកទាំងពីរនឹងគ្មានចំនួនចរចាជាថ្មីនោះឡើយចំណែកលោកកឹមសុខាកាលពីម្សិលមិញបានថ្លែងថាបើគណៈបក
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនិងបោះឆ្នោតជ្រើសតាំងនៅថ្ងៃទី4នេះក្រុមអ្នកតំណាងរាជគណៈបកប្រឆាំងនិងថ្នាក់ដឹកនាំជាច្រើនទៀតក៏កំពុងដាក់មុខព្រួញចុះទៅការមូលដ្ឋានផ្សេងៗទៀតដើម្បីឈ្មោះទៅរកការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017លោកសៀងសុកតាមរយៈ ព្រះរាជអាជ្ញារងសាលាដំបងឬជាភ្នំពេញលោកសៀងសុកតាមរយៈលិខិតចុះថ្ងៃទី20ខែមករាបានកោះអញ្ជើញលោកគីតិចមេធាវីការពារក្តីឲ្យលោកនីរមន្តហ៊ុនសែនឲ្យចូលទៅផ្តល់ចម្លើយនីរសៀលថ្ងៃទី23ខែមករាក្នុងនេះការកោះអញ្ជើញនេះពាក់ព័ន្ធទៅនឹងពាក្យបណ្តឹងរបស់លោកដែលកាលពីថ្ងៃទី16ខែមករាបានប្តឹងលោកសំរងស៊ីប្រធានគណៈបក្សប្រជាជនដោយទាមទារសំណងជំងឺចិត្តមួយលានដុល្លារពីបាត់បរិហាគេជាសាធារណៈទៅលើលោកនីរមន
ลูกซามเรงซีบานเจ้าประกันลูกนิยามเทวันไซน์ทาบานโศกปันเลยมวยเลียนดอลล่าดอกัญญาที่สวรรค์ท้าดับใบบ่มใบขณะปะสังกุลจิต
ដែលនៅថ្ងៃនេះគឺជាខួបទី13ឆ្នាំនៃការបាញ់សម្លាប់លោកជាវិជាអតីតមេសហជីពការពារកម្មករដ៏ល្បីល្បាញមួយរូបនៅកម្ពុជានាព្រឹកមិញតំណាងរាជបក្សប្រជាជាតិសហជីព កម្មករនិងសាច់ញាតិបានជួបជុំគ្នាគោរពវិន័យខណ្ឌលោកជាវិជានៅកន្លែងតម្កល់រូបសំណាក់របស់លោកនៅក្បែរវិមានឯករាជ្យលោកយឹមសុវណ្ណអ្នកតំណាងរាជបក្សប្រឆាំងបានអំពាវនាវឲ្យអាជ្ញាធរបន្តស្វែងរកយុត្តិធម៌ជូនដល់លោកជាវិជាក៏ប៉ុន្តែលោកជាមុនីដែលជាប្អូនប្រុសរបស់បង្កើតលោកជាវិជាវិញមិនធ្វើដូច្នេះឡើយដោយពន្លះរដ្ឋាភិបាលថាឈប់ជឿហើយរដ្ឋាភិបាលនេះនឹងរងចាំរដ្ឋាភិបាលថ្មីដើម្បីស្វែងរកយុត្តិធម៌
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី26ខែមករាឆ្នាំ2017ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី27ខែមករាឆ្នាំ2017ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី26ខែមករាឆ្នាំ2017ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី27ខែមករាឆ្នាំ2017ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងតំណាង
ដែលបានបញ្ជាក់ថាលោកនឹងប្រឆាំងនឹងការបោះឆ្នោតឆ្នាំ២០០៤នៅតូបលោកកសែតមួយកន្លែងចប់របងវត្តលង្កាពលគឺនៅជិតផ្ទះរបស់លោកអ៊ីចំទិនសែនក្បែរវិមានឯករាជ្យតែម្ដងមុនការបាញ់សម្លាប់លោកជីវិជាដែលកាលនោះគឺជាសកម្មជនរបស់គណៈបកសំរងស៊ីម្នាក់ផងនោះត្រូវបានគេគំរាមសម្លាប់តាមទូរស័ព្ទទោះជាបែបនេះក្តីលោកនឹងព្រមចាកចេញពីកម្ពុជាដើម្បីស្វែងរកភាពនៅ លោកជីវិជាការនៅមានជីវិតគឺជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកតែងតែបានជួយការពារកម្មករគ្រប់បែបយ៉ាងរហូតដល់ផ្លេកទាំងគិតពីជីវិតខ្លួនលោកផងគឺលោកចង់ឃើញកម្មករខ្មែរមានសិទ្ធិសេរីភាពចាកឆ្ងាយពីការរំលោភបំពានពីពួកថៅកែរោងចក្រនិងទទួលបានប្រាក់ខែសមរម្យអាចរស់នៅបានលោកក៏ធ្លាប់ដឹកនាំកម្មករធ្វើបាតកម្មដើម្បីទាមទារអត្ថប្រយោជន៍ផ្សេងៗពីថៅកែរោងចក្រនិងពីរដ្ឋាភិបាលកម្ពុជាផងដែរ ក៏ប៉ុន្តែមិនទាន់ទៅបានឃើញកម្មករមានសិទ្ធិនិងប្រាក់ខែសមរម្យផងវរៈជនក្នុងបេះដូងកម្មករនោះនេះត្រូវបានជន់អប្រិយប្រឡាយជីវិតដោយក្របកំភ្លើងដោយសង្វ័យក្រុមទឹកភ្នែករាប់រយដំណក់ពីសំណាក់សញ្ញិននិងកម្មករកម្មការនីបន្ទាប់ពីលោកជីវិជាត្រូវបានបាញ់សម្លាប់អាជ្ញាធររដ្ឋាភិបាលក៏បានខ្នះខ្នែងតាមរកចាប់ខ្លួនឃាតករដែរក៏ប៉ុន្តែចាប់បានតែឃាតករដែលមហាជនចាត់ទុកថាជាឃាតករសិប្បនិម្មិតតែប៉ុណ្ណោះ នេះក៏ព្រោះតែម្ចាស់តូបលោកកសែតដែលជាកន្លែងលោកជីវិជាត្រូវបានបាញ់សម្លាប់បញ្ជាក់ប្រាប់ថាជនសង្ស័យនោះមិនមែនជាឃាតករពិតទេជនសង្ស័យដែលអាជ្ញាធរចាប់ខ្លួននោះគឺលោកសុកសំអឿននិងលោកប៊ុនសំណាងបុរសទាំងពីរនាក់នេះត្រូវបានតុលាការក្រុងភ្នំពេញឃុំខ្លួនអរិយាពេជ្រជិត5ឆ្នាំហើយក្រោយមកបានដោះលែងឲ្យនៅក្រៅឃុំនៅចុងឆ្នាំ2008ក៏ប៉ុន្តែនៅចុងឆ្នាំ2012ស្លាវតបបានកំណត់ដាក់ទោសពួកគេឲ្យជាប់ពន្
ដែលបានបញ្ជាឲ្យកម្ពុជាបានសម្រេចដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញបន្ទាប់ពីត្រូវដេកក្នុងគុកទាំងមិនមានកំហុសជាច្រើនឆ្នាំមករឿងរ៉ាវបានសម្លាប់លោកជីវជានេះក៏ត្រូវបានផលិតករជាតិអាមេរិកម្នាក់រៀបចំជាខ្សែភាពយន្តឯកសារមួយមានចំណងជើងថា No Na សម្លាប់ជីវជាតិផងដែរក៏ប៉ុន្តែគួរឲ្យស្ដាយខ្សែភាពយន្តនេះមិនត្រូវបានអនុញ្ញាតឲ្យចាក់បញ្ចាំងជាសាធារណៈឡើយ ในชั้นปีปอนด์ออกมุ้ยรัฐบาลกัมพูชาบ้านอนุญาตอ่อยสังสรรค์รูปสำนักลูกจีวิเชียในเลือดสุนชบ้าคางเล็กวิเมียนไอเกรดสำหรับรวมเลือดวิญญาณขันเนื่องจองจำในคุณนพการะดอไทยทลาบอโลกคือกันไลน์นิฮอยบางคล้ายเจียตีจุบจุมขี้จีเรียงรอชั้นรบบ้านเนี่ยดำนางรีปะไปช่างสัญญ์สาจิตนกรรมก็ดามใบกรุบวิญญาณขันลูกจีวิเชีย โดยสอบมวยดองได้เนี่ยโจรมแต่งแต่อัมพีวินิลออยรัฐบาลสวัยโรจิรทอจูนโลกจีวิเชียยังนาขอด้อยในไทยดีขายนิชนำนี้คือริยาเปิดดอกใบชนำก้นเตยหอยแต่รัฐบาลเนื้อแต่เหมือนไอสวัยโรคิดตะก้อเปิดประกอบคืนเตียนคือในตรองจำนวนนี้ให้ได้ลูกจีมันนี่โอนเพราะบังการบลูกจีวิเชียประกาศท้าฉุบเชื่อรัฐบาลนี่เตียนหอยคือรองจำรัฐบาลทำไมดำใบสวัยโรจิรทอดอกบองเพราะระบบลูก ขณะได้การสไปรอลยุติทอจูนบันเดตการเลยมีนเพียบสับแซดจิวจุนมุกกลมบันเฟอร์ยุติเนกาพ่อหนึ่งเชียรูปทอดวิดีโอหนึ่งสกามาเพียรบอลลูกการเลยเรียงรอลมองประบุญยุบสกามาเพียบนี้เติบันปุกเกออ่างท้าดัมเบลุมเลิกโปรดขมายเอาจองจำหนึ่งจุ้ยสไปรอลยุติทอจูนดาวบันเดตการเลยส่วนมันจะท้าลูกการเลยเติบันคิดตะกอบบันสำหรับการปีคายกากระดาชนำปีปอนดาประมุ่ยกันดาวกรงพนมเป็งในเป็นนี้สำนมเรื่องลูกบันเดตการเลย เติร์กบานตุลาการบัดบรรจับการสืบองเกต
ដែលស្នើឡើងដោយតំណាងរាជគណៈបកប្រជាជនកាលពីថ្ងៃទី15មករាការធ្វើវិសោធនកម្មប្រកាស 48នេះមានន័យស្មើនឹងលុបចោលប្រធានក្រុមមតិភាគតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាជគណៈបកប្រជាជនកាលពីថ្ងៃទី15មករាការធ្វើវិសោធនកម្មប្រកាសថ្មីនេះមានន័យស្មើនឹងលុបចោលប្រធានក្រុមមតិភាគតិចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាជនៅក្នុងរដ្ឋសភាដែលកំពុងគ្រប់គ្រងដោយគណៈបកប្រជាជាតិកន្លងមកមន្ត្រីបកប្រកាន់ បានប្រមានសំដៅកន្លងមកមន្ត្រីបកកាន់អំណាចបានប្រមានជាមុនថាការចរចារវាងគណៈបកទាំងពីរអាចនឹងលែងមាននៅក្នុងករណីដែលបកប្រឆាំងមិនចូលរួមធ្វើវិសោធនកម្មប្រកាស 48ថ្មី នៅព្រឹកនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានវិលត្រឡប់មកពីកិច្ចប្រជុំនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនៅឯទីក្រុងដាវូសប្រទេសស្វីសវិញហើយនៅក្នុងឱកាសចូលរួមកិច្ចប្រជុំចាប់តាំងពីថ្ងៃទី15រហូតដល់ថ្ងៃទី20ខែមករាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានជួបនឹងប្រធានក្រុមហ៊ុនធំរបស់ស្វីសរួមទាំងមេដឹកនាំពិភពលោកមួយចំនួនទៀតនៅថ្ងៃទី10 ដល់ថ្ងៃទី12ខែឧសភាឆ្នាំមុខនេះកម្ពុជាក៏នឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2017ផងដែរសៀងភារៈអេរីការយៈពេលជាង4ថ្ងៃក្នុងបេសកកម្មចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោករបស់រដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យភាគីស្វីសពង្រឹងទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរឲ្យមានការតែធំជាងមុនខណៈទំហំពាណិជ្ជកម្មបច្ចុប្បន្ននេះមាន
ដែលមានគុណភាពចូលកម្ពុជានិងនាំផលិតផលកម្ពុជាដូចជាអង្ករចេញមកប្រទេសស្វីសផងដែរក្រៅពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានជួបពិភាក្សាការងារធ្វើភាគីជាមួយនាយករដ្ឋមន្ត្រីស៊ុយអាតហើយកិច្ចពិភាក្សារវាងមេដឹកនាំទាំងពីរគឺផ្ដោតលើកិច្ចសហប្រតិបត្តិការទ្វេភាគីពហុភាគីបញ្ហាតំបន់និងអន្តរជាតិនិងបញ្ហាជនភៀសខ្លួននៅតំបន់អាស៊ីនិងអឺរ៉ុបដែលកំពុងវិវត្តកើនឡើងដែលមេដឹកនាំអឺរ៉ុបនិងអាស
ប្រមុខដឹកនាំគណៈបក្សស្ដាំនិយមជ្រុលបារាំងបានលើកឡើងនៅថ្ងៃសៅរ៍ថាការកាបោះឆ្នោតប្រជាមតិចាក់ចេញពីសហភាពអឺរ៉ុបរបស់អង់គ្លេសនិងជោគជ័យរបស់លោកដូណាល់ត្រាំនៅអាមេរិកគឺដើម្បីរំលឹកទាំងមូលដែលនឹងត្រូវស្គាល់នៃការផ្លាស់ប្ដូរដែលការចាប់ផ្ដើមពីការបោះឆ្នោតធំៗមួយចំនួននៅក្នុងឆ្នាំ2017ការថ្លែងបែបនេះត្រូវបានធ្វើឡើងនៅក្នុងពិធីជួបជុំដ៏ធំមួយដែលគណៈបក្សស្ដាំនិយមជ្រុលអឺរ៉
ដែលបានចូលរួមក្នុងការប្រកួតប្រជែងនៅក្នុងប្រទេសអាល្លឺម៉ង់ហើយឆ្នាំ2017គឺប្រកាសជាដល់វេនអឺរ៉ុបទាំងមូលដែលនឹងត្រូវភាគខ្លួនដែរនេះគឺជាការអះអាងរបស់លោកស្រីម៉ារីលេពេននៅក្នុងមីតិងចូលរួមដែលក្រុមអ្នកនយោបាយស្ដាំនយោបាយជួលប្រមាណជា 800,000នាក់មកពីបណ្ដាប្រទេសនៅក្នុងអឺរ៉ុបដូចជាបារាំងអាល្លឺម៉ង់អ៊ីតាលីហូឡង់និងអូទ្រីសជាដើមមីតិងនេះត្រូវបានរៀបចំធ្វើឡើងតាមមួយខែប៉ុណ្ណោះក្រោយការស្បាត់ចូលកាន់អំណាចរបស់លោកដូណាល់ ត្រាំ គូមិនជាថាក្រុមអ្នកនយោបាយស្ដាំនយោបាយជ្រុលអឺរ៉ុបភាគច្រើនមាននិន្នាការនយោបាយស្រដៀងនឹងលោកដូណាល់ ត្រាំពលគឺប្រឆាំងនឹងជនអន្តរប្រវេសន៍ប្រឆាំងនឹងពាណិជ្ជកម្មសេរីជាទូទៅប្រឆាំងនឹងសហភាពអឺរ៉ុបប្រឆាំងទៅនឹងការលុបរំដែនអឺរ៉ុបព្រមទាំងនយោបាយមួយចំនួនទៀតដែលមានលក្ខណៈជានយោបាយប្រជាភិថុតពួកគេរំពឹងថាជោគជ័យរបស់លោកដូណាល់ ត្រាំនៅអាមេរិកនឹងជាចំហាយមកដល់អឺរ៉ុប
กีกับสังกัดคืนทางนุสันตะประมาณแค่ที่ดอกปีบัชนาทคณะปัสดัมนิยมจุลนุคุณประเทศทางใบนี้จีบิเซกู้นบารังนุฮอลองกำปองแต่มีประเจี๊ยประหยิบการนายอย่างขลังรหดดอกกำรัดประหารรูปเปคละเลิกคณะปะเซ็งเซ็งติดเดียดในอัลมังวิ่งคณะปัสดัมนิยมจุลมีประเจี๊ยประหยิบเพียบนุคงจะล็อปปีดอกปีร้อยเติร์ดดับปั้นปีร้อยอาศัยที่ตามการสตีบสตูมาเต้หอยอ้ายนุคล้ายที่จีจลนาสดัมนิยมจุลอัลมังตีมุ้ยได้อ้ายจุดตัวบานาสนะนุคุณสับเพียจับตั้งปีสมัยฮิตเลียนุส
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតប្រជាធិបតេយ្យនៅក្នុងប្រទេសអាល្លឺម៉ង់ទៀតទៅលើការយកលុយអឺរ៉ូជាលុយរួមសម្រាប់អឺរ៉ុបហើយវាប្រហាទៅលើនយោបាយបើកចំហដល់ជនភៀសខ្លួនរបស់លោកស្រីអង់ហ្គាឡាម៉ាកែលតែបានលើកសរសើរដល់លោកដូណាល់ត្រាំនិងប្រជាពលរដ្ឋអង់គ្លេសដែលបានបោះឆ្នោតចាក់ចេញពីសារភាពអឺរ៉ុប លោកស្រីក៏បានលើកឡើងផងដែរថាប្រសិនបើលោកស្រីទទួលជោគជ័យក្នុងការបោះឆ្នោតប្រជាធិបតេយ្យដូចជាអង់គ្លេសដែរដែលរំជួយកម្រិត8រីទ័រដល់ខ្លាំងក្លាបានវាប្រហាទៅលើប្រទេសប៉ាពូអាស៊ីនូវែលហ្គីណេហើយសញ្ញាអាសន្ននៃរលកយ៉ាស៊ូណាមីត្រូវបានប្រកាសថាអនុញ្ញាតមាននៅប្រទេសក្បែរខាងដូចជាឥណ្ឌូនេស៊ីណូរ៉ូ វ៉ានូអាតូនិងសូឡូមុនផងដែរនៅក្នុងអំឡុងប្រមាណជា3ម៉ោងបន្ទាប់ពីការរំជួយភ្នាក់ងារវ៉ាស្តុងភូមិសាស្ត្រអាមេរិកបានឲ្យដឹងថារលករំជួយបានកើតមាននៅចម្ងាយប្រមាណ40គីឡូម៉ែត្រពីភាគខាងលិចទីក្រុងប៉ាន់ហ្គូណានៃប្រទេសប៉ាពូអាស៊ីនូវែលហ្គីណេក្នុងជម្រៅ165សេដ្ឋីម៉ោងក្នុងតំបន់ នៅអាល្លឺម៉ង់លោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់នៅថ្ងៃសៅរ៍ម្សិលមិញបានអះអាងថាលោកស្រីនឹងព្យាយាមថែរក្សាទំនាក់ទំនងជាមួយនឹងអាមេរិកនៅក្នុងបរិបទថាទីបាយលើកដំបូងរបស់លោកស្រីទៅកាន់លោកដូណាល់ត្រាំគឺនៅមួយថ្ងៃក្រោយលោកត្រាំស្បត់ចូលកាន់តំណែងជាប្រធានាធិបតីថ្មីរបស់អាមេរិកលោកស្រីមាកែលបានសន្យាថាលោកស្រីនឹងស្វែងរកការសម្រុបសម្រួលមួយជាមួយនឹងអាមេរិករបស់ត្រាំនៅក្នុងពាណិជ្ជកម្មនិងផ
ប្រធានាធិបតីអាល្លឺម៉ង់មិនយកកំហឹងទល់កំហល់នោះទេឆ្លើយទៅកាន់អ្នកកាសែតដែលសាកសួរលោកស្រីពីពិធីស្បត់ចូលកាន់ដំណែងរបស់លោកដូណាល់ត្រាំលោកស្រីអង្កឡាមេកែលបាននិយាយថានៅក្នុងសន្តិកថាលោកដូណាល់ត្រាំបានបញ្ជាក់ច្បាស់ច្បាស់រួចហើយពីគម្រិតចង់បានរបស់លោកចំពោះរឿងនេះលោកស្រីមានតែចំណុចពីរទេដែលត្រូវនិយាយ ទីមួយលោកស្រីនៅតែជឿជាក់ថាដើម្បីបានប្រយោជន៍ទាំងអស់គ្នាគេត្រូវតែធ្វើការជាមួយគ្នាដោយឈរទៅលើមូលដ្ឋានច្បាប់ហើយនឹងដំណ័យរួមដែលមានចែងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយនិងពាណិជ្ជកម្មអន្តរជាតិនាពេលបច្ចុប្បន្នទីពីរទៀតប្រមរដ្ឋាភិបាលអាល្លឺម៉ង់បានសន្យាថាលោកស្រីនឹងប្រឹងប្រែងធ្វើការដើម្បីរក្សាចំណងមិត្តភាពជាមួយនឹងអាមេរិកកុំឲ្យវាធ្លាក់ចុះខ្សោយជាមុន ដោយលោកស្រីយូរ៉ាមន្ត្រីអាល្លឺម៉ង់បានចេញមុខមុនគេប្រមានវិធីនាកាអាត្មានិយមរបស់លោកដូណាល់ត្រាំនៅក្នុងបទសម្ភាសន៍ទៅកាន់កាសែតអាល្លឺម៉ង់ហើយនឹងអង់គ្លេសដើមសប្តាហ៍នេះវិញលោកដូណាល់ត្រាំបានរិះគន់លោកស្រីមេកែលខ្លាំងៗដោយថាលោកស្រីបានធ្វើកំហុសមួយដ៏ធ្ងន់ធ្ងរដោយបានបាក់ទ្វារទទួលជនអន្តោប្រវេសន៍នៅឆ្នាំ2015 លោកដូណាល់ត្រាំបានគម្រាមផងដែរថាលោកនឹងដំឡើងពន្ធលើរថយន្តអាល្លឺម៉ង់ដល់35%បើសិនជាក្រុមហ៊ុនអាល្លឺម៉ង់សាងសង់រោងចក្រនៅក្នុងប្រទេសមិចស៊ិកដើម្បីផលិតរថយន្តនាំចូលទៅទឹកដីអាមេរិកសម្រាប់លោកដូណាល់ត្រាំប្រទេសនៅអឺរ៉ុបផ្សេងទៀតក៏នឹងយកគំរូតាមអង់គ្លេសដែលចេញពីសហភាពអឺរ៉ុបដែលសប្តាហ៍នេះកំពុងខ្លាយជាឧបករណ៍សម្រាប់ឲ្យអាល្លឺម៉ង់ទាញយកប្រយោជន៍ មួយថ្ងៃក្រោយមកលោកស្រីមេកែលបានប្រកាសតបវិញដែលបានអំពាវនាវឲ្យមានការរួបរួមគ្នានៅក្នុងចំណោមប្រទេសសមាជិកទាំង 27 របស់សហភាពអឺរ៉ុបសម្រាប់ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ជោគវាសនារបស់អឺរ៉ុបគឺស្ថិតនៅក្នុងដៃរបស់អឺរ៉ុបដោះស្រាយបញ្ហាមិនថាក្នុងផ្នែកអន្តរប្រទេសឬក៏កំណើនសេដ្ឋកិច្ចនោះទេគឺអឺរ៉ុបត្រូវពឹងលើខ្លួនឯងលោកសឿនយុនរដ្ឋមន្ត្រីអាល្លឺម៉ង់ចង់បញ្ជាក់ទៅលោកដូណាល់ត្រាំថាអឺរ៉ុបមិនត្រូវការមតិយោបល់ពីខាងក្រៅដែលថាអឺរ៉ុបត្រូវធ្វើអ្វីនោះទេ យ៉ាងណាក៏ដោយជាចុងក្រោយសម្រាប់លោកស្រីមេកែលអឺរ៉ុបគឺនៅតែត្រៀមខ្លួនជានិច្ចដើម្បីបន្តសហការជាមួយនឹងសហរដ្ឋអាមេរិកក៏ប៉ុន្តែការសហការទាំងឡាយនឹងធ្វើឡើងដោយមើលទៅលើផលប្រយោជន៍ហើយនឹងតម្លៃរបស់អឺរ៉ុប
ยังไม่จับประเด็นอันตรายเช่นในยุคอัมพีสารัฐอเมริกหนึ่งอังเล่ตามกลุ่มร้องลูกชายในยุคอัมพีสารัฐอเมริกหนึ่งอังเล่ทำกลุ่มร้องลูกชายในยุคอัมพีสารัฐอเมริกหนึ่งอังเล่ทำกลุ่มร้องลูกชายในยุคอัมพีสารัฐอเมริกหนึ่งอังเล่ทำกลุ่มร้องลูกชายในยุคอัมพีสารัฐอเมริกหนึ่งอังเล่ทำกลุ่มร้องลูกชายในยุคอัมพีสารัฐอเมริกหนึ่งอังเล่ทำกลุ่มร้องลูกชายในยุคอัมพีสารัฐอเมริกหนึ่งอังเล่ทำกลุ่มร้องลูกชายในยุคอัมพีสารัฐอเมริกหนึ่งอังเ
ធម៌អឺរ៉ុបនិងចក្រភពរ៉ូម បច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះ នៅទូទាំងពិភពលោកនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះបានកើតមានឡើងយើងស្ដាប់វ៉ាន់សុគន្ធាពលិអឌីបាននិយាយនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះថាពួកគេបានចាប់ខ្លួនបរិមាណអ្នកពីបទរំលោភផ្លូវភេទលើកុមារីវ័យក្មេងជាច្រើនអ្នកនៅក្នុងទីក្រុងញូដេលីការចាប់ខ្លួនបរិមាណអ្នកនេះគឺដូចទៅនឹងករណីដែលធ្លាប់កើតឡើងកាលពីឆ្នាំមុនដែលជនល្មើសត្រូវបានចាប់ខ្លួនហើយដោះលែងទៅវិញបរិមាណ
ដែលបានសម្លាប់ជីវិតមនុស្សប្រមាណជា37នាក់អ្នកស្លាប់ភាគច្រើនគឺជាអ្នករស់នៅក្នុងផ្ទះដែលបានបុកដោយយន្តហោះ Boeing 737នេះបើតាមមន្ត្រីគីស៊ីស្ថានមន្ត្រីអាកាសយានដ្ឋានបានបញ្ជាក់ថាយន្តហោះនេះបានបង់ចុះចតនៅក្នុងអាកាសយានដ្ឋានខាងលើក្រោយពីធ្វើដំណើរពីហុងកុងឆ្ពោះទៅកាន់អ៊ីស្តង់ប៊ុល អញ្ញាធិអូស្ត្រាលីម៉ាឡេស៊ីនិងចិនបានប្រកាសរួមគ្នានៅថ្ងៃអង្គារទី15មករាថាការរុករកសាកសពយន្តហោះ MH370 ដែលបានបាត់បង់ការពិចិត្របីឆ្នាំមុននោះនឹងត្រូវផ្អាកអញ្ញាធិប្រទេសទាំងបីបានផ្ដល់ហេតុផលថាការរុករករយៈពេល75នាទីមិនបានលទ្ធផលអ្វីតទៅទេសោះបើទោះបីជាមានជំនួយពីអ្នកជំនាញនិងសម្ភារៈបច្ចេកវិទ្យាខ្ពស់យ៉ាងណាក៏ដោយតែយ៉ាងណាក្រុមការងាររុករកនេះនៅតែបន្តសង្ឃឹមថាថ្ងៃណាមួយគេនឹងអាចដឹងដំណឹង
ការពីសប្តាហ៍មុនអាញាធម៉ាឡេស៊ីបានប្រកាសឲ្យដឹងថាប្រតិបត្តិការរុករកយន្តហោះ បាទទោះបីជាក្រុមការងារបានខិតខំប្រើប្រាស់អស់មជ្ឈបាយមិនថាគំនិតប្រាជ្ញារបស់អ្នកជំនាញពូកែពូកែឬក៏សម្ភារៈបច្ចេកទេសទំនើបបំផុតយ៉ាងណាក៏ដោយដូច្នេះការរុករកនៅបាតសមុទ្រក្នុងបរិវេណប្រមាណជា12ម៉ឺនគីឡូម៉ែត្រការ៉េក្នុងមហាសមុទ្រឥណ្ឌាភាគខាងត្បូងនឹងត្រូវផ្អាកក្រុមការងារបានឆ្លៀតបញ្ជាក់ថាការសម្រេចចិត្តផ្អាកប្រតិបត្តិការរុករកនេះមិនមែនធ្វើឡើងដោយងាយស្រួលយកទៅរួចខ្លួននោះទេផ្ទុយទៅវិញក្
ក្រោយមកទៀតក្រុមអ្នកជំនាញបានធ្វើការសន្និដ្ឋានថាត្រូវរករកក្នុងតំបន់មួយផ្សេងទៀតដែលមានបរិវេណប្រមាណជា20000ប្រាំពាន់គីឡូម៉ែត្រការ៉េក៏ប៉ុន្តែអាជ្ញាធរម៉ាឡេស៊ីនិងអូស្ត្រាលីបានសម្រេចមិនផ្តល់ភ្លើងខៀវដោយយល់ថាលទ្ធភាពនៃការរកឃើញសាកសពយន្តហោះគឺមានតិចបំផុតវេទិកាសេដ្ឋកិច្ចពិភពលោកប្រចាំឆ្នាំលើកទី42បានចាប់ផ្តើមធ្វើពិធីធានាទីដល់17ដល់ថ្ងៃសុក្រទី20មករានៅក្នុងទីក្រុងដាវ៉
អ្នកតំណាងអង្គការសង្គមស៊ីវិលអង្គការក្រៅរដ្ឋាភិបាលអ្នកតំណាងស្ថាប័នអន្តរជាតិផ្សេងៗព្រមទាំងសិល្បករជាច្រើនរូបដែលសរុបមានគ្នាប្រមាណជា 3000នាក់តែលក្ខណៈពិសេសនៃកិច្ចប្រជុំក្នុងឆ្នាំ2017នេះគឺការចូលរួមជាលើកទី1របស់លោកប្រធាននាយដ្ឋមនត្រីចិនស៊ីជីនពីងនិងក្តីបារម្ភរបស់ពិភពលោកលើទស្សនវិស័យរបស់លោកប្រធាននាយដ្ឋមនត្រីថ្មីអាមេរិកដូណាល់ត្រាំ នៅមុនពេលលោកបារ៉ាក់អូបាម៉ាត្រូវចាកចេញពីសេតវិមានប្រធានាធិបតីអាមេរិកលោកបានចេញក្រិតមួយដែលធ្វើការបន្ទូលបន្ថយទោសរបស់នារីយោធាអាមេរិកមួយរូបឈ្មោះថាឆេលស៊ីមេនីងយោធារូបនេះត្រូវបានតុលាការយោធាអាមេរិកផ្តន្ទាទោសដាក់គុកចំនួន 35ឆ្នាំពីបទបានលួចបញ្ជូនឯកសារសម្ងាត់ទៅឲ្យវេបសាយវីកលីកយើងស្ដាប់នួយបេណេដិតជាថ្មី លោកប្រធានាធិបតីបារ៉ាអូបាម៉ានៅមុនតែប្រមាណថ្ងៃទៀតប៉ុណ្ណោះដែលនឹងត្រូវចាក់ចេញពីវិមានប្រធានាធិបតីអាមេរិកបានចេញក្រឹតលើកលែងទោសនាងទាហានអាមេរិកនេះត្រូវបានតុលាការយោធាអាមេរិកផ្តន្ទាទោសកាលពីខែសីហាឆ្នាំ2013ពីបទបានលួចឯកសារសម្ងាត់ចំនួន7សែនឯកសារបញ្ចេញទៅឲ្យបណ្ដាញវីគីលីក ការលើកលែងទោសទាហានអាមេរិករូបនេះត្រូវបានប៉ះពាល់បណ្ដាញវីគីលីកស្រេចអបអរសាទរថាជាជ័យជំនះរបស់ខ្លួនពីព្រោះយោងតាមវីគីលីកទាហានអាមេរិករូបនេះបានជាប់ទោសក្នុងគុកពីព្រោះតែនាងហ៊ានលាតត្រដាងប្រាប់ពិភពលោកពីទង្វើរំលោភបំពានយានារបស់អាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងនៅអាហ្វហ្គានីស្ថាន ប្រធានបណ្ដាញវិគីលីកលោកអេដវ័រស្នូដិនបានបញ្ចេញប្រតិកម្មតាមទ្វីតធ័រថាលោកសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះឆែលស៊ីដែលបានធ្វើសកម្មភាពគ្រប់បែបយ៉ាងដោយសេចក្តីក្លាហានបំផុតដើម្បីបម្រើផលប្រយោជន៍រួមដើម្បីពិភពលោកទាំងមូលលោកបានថ្លែងលើកទឹកចិត្តនាងទៀតថានៅសល់តែ5ខែទៀតប៉ុណ្ណោះគឺនៅថ្ងៃទី17ឧសភាខាងមុខនេះនាងនឹងមានសេរីភាពឡើងវិញហើយនារីទាហានអាមេរិករូបនេះដែលមានអាយុ29ឆ្នាំ បានទូទោសក្នុងពន្ធនាគារជិត7ឆ្នាំកន្លងមកហើយនាងក៏ត្រូវបានពន្ពងធ្វើអត្តឃាតកាលពីខែតុលាកន្លងទៅនេះបន្ទាប់ពីការពន្ពងសម្លាប់ខ្លួននៅលើកទី1កាលពីខែកក្កដារួចមកការចេញក្រឹតរបស់លោកអូបាម៉ាក្នុងការលើកលែងទោសឆែលស៊ីមេនីងនេះ បើទោះបីជាលោកដូណាល់ត្រាំពុំទាន់បានបញ្ចេញប្រតិកម្មអ្វីនៅមិនសិនមិញក្តីក៏ក្រុមអ្នកនយោបាយសំខាន់ៗនៅក្នុងជួរគណៈបក្សសាធារណរដ្ឋអាមេរិកបាននាំគ្នាប្រតិកម្មថាជាសេចក្តីសម្រេចចិត្តដ៏អាស្រ័យមួយពួកគេថែមទាំងបញ្ជាក់ទៀតថាពុំយល់ស្របទេសោះថាហេតុអ្វីបានជាប្រធានាធិបតីអាមេរិកមានចិត្តមេត្តាករណាធម៌ដល់ពិសេសម្ល៉េះចំពោះបុគ្គលមួយរូបដែលធ្វើឲ្យមានគ្រោះថ្នាក់ដល់ជីវិតទាហានអ្នកការទូតនិងភ្ន
ទីមទាសំណងពីមូស្គូលចំពោះការខូចខាតរងទទួលដោយអ៊ុយក្រែនក្រុមការវិប្រហារដោយរុស្ស៊ីទៅលើបណ្ដាជនស៊ីវិលនៅខាងកាត់អ៊ុយក្រែននិងចំពោះការបំផ្លិចបំផ្លាញដោយយន្តហោះរុស្ស៊ីនៅតាមខ្សែសមរភូមិដែលខណ្ឌតំបន់ក្រុមការត្រួតត្រានៃអំណាចក្រុងគីវនិងតំបន់ក្រុមការត្រួតត្រានៃពួកដៃទឹកដីរុស្ស៊ីនិយមនៅប៉ែកខាងកាត់អ៊ុយក្រែនទាំងចោររុស្ស៊ីថាគ្រប់គ្រងដល់ភារវៈនិយម ตุลาการกรงเซอูลในประเทศไทยประกาศบานปฏิเสธเหมือนฟื้นตามสำนักบอร์ดอันยาคุเรคันตบงได้บานดับเพียรซ้อมอัตราการจริงเด็กการจับคุมครูนอาเคนยูร่องกรมหุ่นสามส่งลูกลี้ใจย้องกลมเพราะระบบมาจากกรมหุ่นสามส่งเตอร์บันรอดอันยาเจ้าประกันขนมเนียมจิอุกรดิจุนสงสัยขนมเรื่องอัศรย์ปุกรุยรวมลูกอำนาจได้มีเจ้าแบบปอนผ่องได้หนึ่งลูกเสรีประเทศเนียทับได้กุเรคันตบงปากุนเฮยิ่งดับเชิงบุพพาลังวิ่ง ក្រុមហេតផតថាខ្វះផតាំងគ្រប់គ្រាន់តុលាការកូរ៉េខាងត្បូងបានទាត់ចោលសំណើរបស់រដ្ឋអញ្ញាដែលសូមឲ្យតុលាការចេញដីកាចាប់ខ្លួនអគ្គនាយករងក្រុមហ៊ុនសាំសុងគឺលោកលីជាយុងអ្នកនាំពាក្យរបស់រដ្ឋអញ្ញាកូរ៉េខាងត្បូងបានសម្ដែងការសោកស្ដាយនៅក្រៅការបដិសេធរបស់តុលាការក៏ប៉ុន្តែបានអះអាងថាមហាអយ្យការនិងចាត់វិធានការចាំបាច់នៅពេលខាងមុខហើយនឹងនៅតែបន្តការងារស៊ើបអង្កេតដល់គ្មានងាករេនៅក្នុងរឿងអាស្រូវប្
អគ្គនាយករងនឹងជាកូនប្រុសរបស់ថៅកែក្រុមហ៊ុនយ៉ាសាំសុងលោកលីជេយុងបានស្នើក្នុងមណ្ឌលឃុំខ្លួនអស់ 18 ម៉ោងនៅថ្ងៃពុធដើម្បីរងចាំការសម្រេចរបស់តុលាការនៅថ្ងៃប្រហ័នេះក្រុមហ៊ុនសាំសុងបានចេញសេចក្តីថ្លែងការណ៍កោតសរសើរតុលាការដែលបានសម្រេចមិនបើកផ្លូវឲ្យមានការចាប់ខ្លួនលោកលីជេយុង តាមអ្នកវិភាគមួយចំនួនតុលាការក្រុងស៊ីអ៊ូលមិនបានអនុញ្ញាតឲ្យគេចាប់ឃុំខ្លួនអគ្គនាយករងក្រុមហ៊ុនសាំសុងដោយសារតែគេខ្លាចថាការចាប់ខ្លួនអនាគតថៅកែសាំសុងនេះនឹងអាចជះផលប៉ះពាល់អាក្រក់ទៅលើសេដ្ឋកិច្ចរបស់កូរ៉េខាងត្បូងសម្រាប់សាស្ត្រាចារ្យឆយឆាងយុលចម្លើយបិទផ្លូវរបស់តុលាការកូរ៉េខាងត្បូងនិងបង្កជាឧបសគ្គផងដែរដល់ក្រុមអ្នកស៊ើបអង្កេតកូរ៉េខាងត្បូងពីព្រោះថាបើសិនជាអគ្គនាយករងក្រ
ការពីដើមខែធ្នូលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងត្រូវបានសភាបោះឆ្នោតទម្លាក់ចេញពីតំណែងដោយសារតែរឿងអាស្រ័យពុករលួយរំលោភអំណាចដែលបង្កឡើងដោយឆយសុនស៊ីលនៅក្នុងវ័យ46ឆ្នាំលោកលីជេយុងកូនប្រុសអគ្គនាយកក្រុមហ៊ុនសាំសុងត្រូវបានរដ្ឋអញ្ញាជាប់សង្ស័យថាបានផ្ដល់លុយជាង36លានដុល្លារអាមេរិកទៅឲ្យមូលនិធិរបស់លោកស្រីឆយសុនស៊ីលមិនចិត្តស្និទ្ធរបស់លោកស្រីប៉ាគុនហេជាថ្នូរទៅនឹងអន្តរាគមន៍
អគ្គនាយករងសាំសុងបានអះអាងថាដោយរងការដាក់សម្ពាធខ្លាំងពីលោកស្រីប្រធានាធិបតីប៉ាគុនហេក្រុមហ៊ុនសាំសុងបានផ្ដល់វិភាគទានមែនទៅឲ្យមូលនិធិរបស់ឆយសុនស៊ីលក៏ប៉ុន្តែក្រុមហ៊ុនគ្មានបានកត់រំពឹងចង់បានអ្វីតបស្នងវិញនោះទេតាមអនាគតមេដឹកនាំកម្ពុជារបស់សាំសុងខ្លួនកំពុងតែជាប់ហុងជាជនរងគ្រោះនៃសង្គ្រាមរបស់អ្នកនយោបាយនៅកូរ៉េខាងត្បូងតែប៉ុណ្ណោះ អំណាចអំណាងដែលពិបាកនឹងបញ្ចុះបញ្ចូលឲ្យអាជ្ញាក្រុងខាងត្បូងឲ្យជឿសុកចិត្តលះបង់ចោលនៅបាត់ចោលប្រកាន់ប្រទេសមួយចំនួននៃសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចបានប្រកាសនៅថ្ងៃប្រហោះថាគេបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើអន្តរាគមន៍យោធានៅក្នុងប្រទេសកម្ពុជាបើសិនជាប្រធានាធិបតីអស់អាណត្តិរបស់ប្រទេសមួយនេះនៅតែក្រាញមិនចុះចេញពីដំណែងនោះ ប្រធានាធិបតីហ្វីលីពីនលោកឌុយតាក់តេនឹងទៅបំពេញទស្សនកិច្ចសាជាថ្មីម្ដងទៀតនៅចិនក្នុងខែឧសភាខាងមុននេះដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាខ្សែក្រវ៉ាត់មួយនិងវិធីអន្តរជាតិមួយនេះគឺជាដំណើរទស្សនកិច្ចលើកទី2ទៅកាន់ចិនចាប់តាំងពីលោកកាន់តំណែងជាប្រធានាធិបតីហ្វីលីពីនមកដំណើរទស្សនកិច្ចនេះគឺជាការព្យាយាមដកខ្លួនចេញរបស់ហ្វីលីពីនពីដៃអាមេរិកគូបញ្ជាក់ថាក្នុងដំណើរទស្សនកិច្ចលើកទី1ហ្វីលីពីនប
ដោយឡែកបែកភិបអាយកៈរតុសារ៉តអាមេរិកថ្មីប្រចាំអង្គការសហប្រជាជាតិបានថ្លែងថាទីក្រុងវ៉ាស៊ីនតោនមិនអាចបន្ធូរបន្ថយដៃទៅលើការពង្រឹងអនុភាពនៃកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងបាននោះឡើយហើយអាមេរិកត្រូវប្រាជ្ញាយ៉ាងមុតមាំថានឹងធ្វើយ៉ាងណាដាក់សម្ពាធឲ្យកាន់តែធ្ងន់បន្ថែមទៀតទៅលើរដ្ឋាភិបាលក្រុងឈុងយ៉ាងតាមរយៈកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយនឹងប្រទេសចិនបែកភិប
ទីក្រុងកូរ៉េខាងត្បូងតែប៉ុណ្ណោះយើងនៅតែបន្តធ្វើចំណាដើម្បីធានាថាយើងកំពុងបង្ហាញពីគោលជំហរយ៉ាងច្បាស់លាស់ចំពោះកូរ៉េខាងជើង RFI អញ្ញាធិបតីមីស៊ីកនៅថ្ងៃប្រហោះបានធ្វើបក្សសម្បត្តិបញ្ជូនស្ដេចអាភៀនដល់លបីគឺអែសាពូទៅឲ្យអាមេរិកតុលាការកំពូលមីស៊ីកបានតតចោលបណ្ដឹងចុងក្រោយរបស់អែសាពូការបញ្ជូនស្ដេចអាភៀនទៅឲ្យអាមេរិកគឺធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះមុនប្រធានាធិបតីអាមេរិកថ្មីដូណាល់ត្រាំបានចូលកាន់តំណែងយីស្ដាប់ព្រមសឿនសូលីណាឡើងវិញ អេសាពូអាយុ62ឆ្នាំជាស្ដេចអាភិនមិចស៊ីកដល់ល្បីឈ្មោះនិងមានឥទ្ធិពលក្នុងពិភពលោកម្សិលមិញអាញាធិបតីមិចស៊ីកបានបញ្ជូនខ្លួនស្ដេចអាភិនរូបនេះទៅក្រុងញូវយ៉កសូមរំលឹកថាអេសាពូដឹកនាំក្រុមការទែលដឺណាស៊ីលូអាជាបណ្ដាញក្រុមជំនាញជួញដូរគ្រឿងញៀនអន្តរជាតិរដ្ឋចំនួន6នៅសហរដ្ឋអាមេរិកក្នុងនោះមានរដ្ឋញូវយ៉កផងដែរបានចោទស្ដេចអាភិនរូបនេះពីបទជួញដូរគ្រឿងញៀនលាងលុយកខ្វក់ទិញអាវុ
ในปีชนะมาปอมประมวลรอยการสับใบในประเทศกาเตมาลาตั้งปีชนะปีปอนมวยม็อกสตัดเครื่องเงินรูปนี้บานลุยรถเจนปีกุกชรันดองบอกหายทเวอร์อากอดกันแต่มินชมูลใบแทนเตียด ថ្ងៃសុកនេះអែលឆាពូនឹងឡើងតុលាការអាមេរិកអាមេរិកបានសន្យានឹងមិចសិចថានឹងមិនកាត់ទោសរហូតដល់ថ្នាក់ប្រហារជីវិតស្ដេចអភិនរូបនេះទេការបញ្ជូនខ្លួនស្ដេចអភិនអែលឆាពូមិចសិចទៅឲ្យអាញាធិបតេយ្យអាមេរិកធ្វើឡើងម្ដងមួយថ្ងៃទេមុនប្រធានាធិបតីដូណាល់ត្រាំស្បត់ចូលកាន់តំណែងនៅថ្ងៃសុកនេះគេគិតថាមិចសិចប្រហារជាចង់ផ្ញើសារទៅឲ្យលោកត្រាំពីសារៈសំខាន់នៃយុទ្ធនាការបង្ក្រាបគ្រឿងញៀនហើយដោយសារតែលោក
ក្នុងពិធីជួលកាន់តំណែងថ្ងៃសុកនេះប៉ុន្តែមិចសិចប្រាប់ថាដឹងបញ្ជូនស្ដេចអភិនឲ្យអាមេរិកមិនជាប់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍ឡើងកាន់អំណាចរបស់លោកត្រាំទេ នៅថ្ងៃទី20ខែមករាលោកដូណាល់ត្រាំបានខ្លាយជាប្រធាននាយកដំណែងអាមេរិកទី48ជាផ្លូវការហើយបន្តពីបានសម្បត់ចូលកាន់តំណែងនៅចំពោះមុខប្រជាជាតិអាមេរិកនិងពិភពលោកនៅក្នុងសន្ទរកថាជាលើកដំបូងក្នុងនាមជាប្រធាននាយកដំណែងអាមេរិកលោកត្រាំបានថ្លែងអំណរគុណលោកអូបាម៉ាដែលលោកបានចាត់ទុកថាជាបុគ្គលដ៏អស្ចារ្យលោកថាចាប់ពីពេលនេះតទៅប្រយោជន៍អាមេរិកគឺជាអាទិភាពដំបូងបង្អស់ហើយអ្វីៗដែលអាមេរិកធ្វើគឺដើម្បីតែប្
ោកឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបារាំង RFI កម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvinju ជាក្រុមហ៊ុនផ្ដាច់មកកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេ Phunon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃទីបំផុតទៅលោកត្រាំបានខ្លាចជាប្រធានាធិបតីជាផ្លូវការហើយលោកត្រាំបានចាត់ទុកផលប្រយោជន៍អាមេរិកកាំងជាធំនៅក្នុងអាណត្តិរបស់លោកចាប់ពីពេលនេះតទៅចំពោះកម្ពុជាផលប្រយោជន៍ពាណិជ្ជកម្មរវាងអាមេរិកវិញនឹងមិនមានអ្វីប្រែប្រួលនោះទេពោលគឺមិនខុសពីអាណត្តិរបស់លោកអូបាម៉ាឡើយនេះបើតាមអ្នកវិភាគសេដ្ឋកិច្ចនិងនយោបាយក្រុមអ្នកវិភាគបានលើកឡើងថាកម្ពុជាអាចប្រកួតប្រជែងស្មើមុខគ្នាជាមួយនឹងប្រទេសជិតខាងដែលជាសមាជិកកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរ Pacific TPP ប្រសិនបើផែនការបញ្ចប់កិច្ចព្រមព្រៀងនេះត្រូវលោកត្រាំអនុវត្តតទៅនេះសូមជាសាស្ត្រាចារ្យរបស់សឿងភិរៈថ្ងៃទី20ខែមករាកន្លងទៅលោកដូណាល់ត្រាំបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីទី45ជាផ្លូវការដោយមានការចូលរួមពីអតីតប្រធានាធិបតីអាមេរិកលោកអូបាម៉ានិងគូប្រកួតរបស់លោកគឺលោកស្រី Hillary Clinton ផងថ្ងៃនៃការឡើងកាន់តំណែងនោះលោកត្រាំបាននិយាយថាលោកដាក់អាមេរិកជាអធិភាពមុនគេក្នុងអាណត្តិរបស់លោកចាប់ពីពេលនេះតទៅបានធ្វើឲ្យប្រទេសមួយចំនួនបង្ហាញពីការព្រួយបារម្ភរបស់ខ្លួនពីអ្នកតំណាងរវាងអាមេរិកខណៈប្រទេសមួយចំនួនទៀតក៏បានបង្ហាញពីចំហវិជ្ជមានចំពោះទំនាក់ទំនងការទូតក្នុងអាណត្តិលោកត្រាំដែរចំណែកទំនាក់ទំនងពាណិជ្ជកម្មកម្ពុជានិងអាមេរិកមិនមានអ្វីប្រែប្រួលជាដុំកំភួននោះទេនេះបើតាមអ្នកវិភាគកម្ពុជាលោកបណ្ឌិតសុកទូចអ្នកវិភាគនយោបាយនិងសង្គមបានថ្លែងថាទំនាក់ទំនងពាណិជ្ជកម្មនិងសេដ្ឋកិច្ចគ្មានអ្វីប្រែប្រួលនោះទេខ្ញុំបានជម្រាបជូនហើយគឺថាមានចំណុច3ទី1គឺមូលផ្ទុំឆ្អឹងខ្នងរបស់អាមេរិកអត់មានទេមានតែ hamburger ហើយនិងកូកាកូឡាហើយព្រេងតែទី2យើងដឹងហើយថាកម្ពុជាជាផ្នែកជាចំណងរបស់ចិនអញ្ចឹងបើសិនជាចង់ចាប់កម្ពុជាវាគួរតែអាមេរិកកាំងនឹងដាក់វិនិយោគឲ្យធ្ងន់បាទន័យថាគឺឧស្សាហកម្មធ្ងន់មកកម្ពុជាប៉ុន្តែយើងគិតមើលឧស្សាហកម្មកម្ពុជាប្រើប្រាស់របស់អាមេរិក Apple iPhone iPad LAN គឺផលិតពីណាមកមិនផលិតនៅកម្ពុជាទេអញ្ចឹងតើឲ្យកម្ពុជាធម្មតាឬនយោបាយការបរទេសគឺមានផលប្រយោជន៍កាលណាទីចង់ដាក់ទៅលើប្រទេសមួយវាគួរមានផលប្រយោជន៍ទីប្រទេសនោះប៉ុន្តែកម្ពុជាការវិនិយោគមានកម្រិតទៀតលោកឧវិរៈជាអ្នកវិភាគនយោបាយនិងជាប្រធានអង្គការវេទិកាអនាគតវិញបានបង្ហាញការព្រួយបារម្ភចំពោះទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរតែខ្ញុំមានការព្រួយបារម្ភដោយសារតាំងពីឃោសនាមកម្លេះគឺលោកដនសំគាត់សំដៅទៅលើការបិទជំនួយបិទសេដ្ឋកិច្ច
ហើយនឹងប្រតិជនក៏ប៉ុន្តែបើសិនយើងមើលពីក្រុមតាដែលគាត់គ្រប់ស្នាផងក្រុមតាដែលគាត់និយាយពីម្សិលមិញទៅគាត់ឡើងកាត់ណៃហ្នឹងផងគឺគាត់ខ្ញុំមានការប្រកាសខ្លាំងព្រោះថាដូចគាត់ទៅបន្តនៅគោលគំនិតថាត្រូវតែប្រើប្រាស់សារ៉ុនដែរដើម្បីផលប្រយោជន៍សារ៉ុនដែរទេប៉ុន្តែក្នុងន័យមួយបើខ្ញុំគិតមើលគឺក្នុងន័យមួយអាចប្រើទីផ្សារនេះដើម្បីផលប្រយោជន៍សារ៉ុនដែរហើយបើសិនយើងមើលមែនទែនប្រតិកម្មជាសារ
ហើយធ្វើតាមប្រទេសកម្ពុជាវិញខ្ញុំមើលទៅប្រទេសកម្ពុជាខាតច្រើនមែនខាតបងច្រើនដោយសារផលិតផលកាត់ដេរយើងភាគច្រើនគឺទៅសហរដ្ឋអាមេរិកហើយការនាំចេញយើងគឺ80%គឺផលិតផលកាត់ដេរយើងអត់មានអេកស្ទេញនាំចេញទៅប្រទេសអត់ផលិតផលកាត់ដេរទេហើយបើសិនជាយើងបាត់បង់ ទីតាមមួយដ៏ធំនៅតារំដែលគេមើលទៅនៅប៉ះពាល់មកលើប្រទេសកម្ពុជាខ្លាំងដែរបាទលោកច័ន្ទសុផលអ្នកវិភាគសេដ្ឋកិច្ចនិងជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយលើកឡើងថាទំនាក់ទំនងពាណិជ្ជកម្មកម្ពុជានិងអាមេរិកមិនមានអ្វីប៉ះពាល់ទេប៉ុន្តែអាចមានការប៉ះពាល់ដោយប្រយោល បាទទីមួយខ្ញុំមិនមែនជាអ្នកឯកទេសសិក្សារឿងទំនាក់ទំនងអន្តរជាតិនេះទេសូមជម្រាបមុនទីពីរខ្ញុំអាចយល់បានខ្លះៗ ตามสาธารณมิตรต่างๆการศึกษาคลาสคลาสคือเรียนตำแหน่งตำแหน่งลอยประยาวท้องหนึ่งลอยตอนท้องลอยตอนเรียนกัมพูชีหนึ่งอเมริกกลองมาเรียนการโยโย่คลาสโดยที่เอาไอ้กัมพูชีนอมโจลในสัมผัสทัวร์ตำแหน่งลอยมันหยกปุ่นให้สัมผัสตำแหน่งสิบแปดเซนเซนนะครับสายสิบแปดเซนเซนนั่งยังนอมโจลธรรมดาแต่ประกอบปุ่น ธรรมดาจังเขียมโยธาพระเจ้ามันปักปอลไอ้ชมต้มชมปัวแต่ตำลองทวีปีกีปีกการทวีปีกีเราเรียนอเมริกมันกัมพูชาเต้ลูกจันทร์สุภาพบันทามแต่ดาวประหยัดคืออเมริกจิตใจโลกดอนัลด์ทรัมป์นี่บานสมัยจัดลูกจาวให้ท่าสมเด็จทูตดามทหารรัฐบาลกลางปัสซิฟิกนั่นก็คือทีทีนั่นแต่เรียนปีเต้ ជាអ្នកចូលរួមហើយក្នុងនោះគេរំពឹងថាបើសិនជាបន្តទៅទៀតអាចផ្ពាល់ដល់ប្រជាជាតិយើងតាមការពិភាក្សារបស់ខ្ញុំកាន់តែណាគឺដៃគូប្រជែងរបស់យើងដូចជាប្រទេសវៀតណាមដែលក្នុងនោះទាំងវៀតណាមអាចនាំសម្ភារៈដូចទំនិញផ្សេងៗចូលទៅក្នុងវិសាអាមេរិកនិងឬក៏ប្រទេសផ្សេងៗជាសមាជិកក្នុងក្របខ័ណ្ឌពហុភាគីដល់ពីប្រទេសនោះ បានមិនបងពុនអញ្ចឹងទៅគេថាវៀតណាមអាចប្រកួតឈ្នះយើងច្រើនបាទនៅក្នុងក្របខ័ណ្ឌTPP នោះតែដល់ពេលគេលុបចោលអញ្ចឹងយើងអាចថាធូរវិញខ្លះដែរចំពោះការលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិក TPP ដល់លោកត្រាំនៅក្នុងពេលឃោសនាតែងតែបានលើកឡើងនោះហើយប្រសិនបើមានការលុបចោលក្រោយពេលលោកត្រាំឡើងកាន់អំណាចមែនវាមិនធ្វើឲ្យប៉ះពាល់ដល់ពាណិជ្ជកម្មជាមួយនឹងកម្ពុជាទេលោកសុកទូចបញ្ជាក់ថា កម្ពុជាអត់ប៉ះពាល់ទេកម្ពុជាអត់ប៉ះពាល់ដោយសារតែកម្ពុជាមិនមែនជាដៃគូនៅក្នុង CPP នឹងទេតែជាប្រជាជនសម្រាប់កូរ៉េសម្រាប់វៀតណាមគឺប៉ះពាល់ខ្លួនណាស់ប៉ះពាល់ខ្លួនមែនទែនពីព្រោះយើងដឹងហើយថាលោកអាចជឿនទៅតាមរលៀងយន្តហោះរបស់វៀតណាមឬក៏ថៃឬក៏ស្ដេញកូរ៉េក្នុងនោះគឺសេដ្ឋកិច្ចនឹងដើរខ្លាំងមែនទែនសេដ្ឋកិច្ចនឹងដើរហើយដែលធ្វើឲ្យដែលធ្វើឲ្យមានបញ្ហាចុះបើសិនជាប្រាច់អានឹងផាត់តើទាំងអស់នោះត្រូវទៅណាជាដៃគូនៅក្នុងប៉ាស៊ីហ្វិកនោះ លោកឧបរៈវិញបានបង្ហាញការឯកភាពចំពោះគម្រោងលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកដែលថាអាចនឹងធ្វើឲ្យកម្ពុជាទទួលបានផល នឹងអានឹងគឺត្រូវម្យ៉ាងគឺបើសិនជាគេអត់សូម្បីតែសាររំដេចថាឈប់ឲ្យការប្រសិនជូលទីនឹងឬមួយក៏ការដល់អត្ថភាពអត្ថភាពឲ្យប្រទេសកម្ពុជា ប៉ុន្តែប្រទេសកម្ពុជាអាចនាំចេញទៅសហរដ្ឋអាមេរិកបានខ្លះដែរតែខ្ញុំមើលទៅទំនេរអាចចុះទីពីរបើសិនជាអាមេរិកមិនមែនបើកបើកហោទីសាសរីហ្នឹងយើងសន្និដ្ឋានថាអាមេរិកទៅបើកទីសាសរីបានន័យថាមានការគ្រប់គ្រងបើកទីនេះដូចជាមិនមានអត្ថប្រយោជន៍ក៏យ៉ាងហោចណាស់មិនអាចគ្រប់គ្រងទីសាសរីតែបើសិនសហរដ្ឋអាចបើកទីសាសរីតែប្រទេសណាដែល ដែលត្រូវរើជាមួយអាមេរិកឬមួយប្រទេសណាដែលយកចិត្តទុកដាក់ជាមួយអាមេរិកគឺគួរតែអោបជើងសហរដ្ឋអាមេរិកគឺបានន័យថាប្រទេសអាមេរិកបើកទីផ្សារហ្នឹងគឺបានន័យថាប្រទេសដែលអោបជើងអាចបាត់បង់ទីផ្សារហ្នឹងក៏ជារឿងមួយគួរថាដែរបើសិនជាសហរដ្ឋអាមេរិកចាប់ផ្ដើម
lực tăng cả nom độ nom châu và phong cách thế thì cũng chúng ta được bắt buộc hai bắt buộc lại lúc mình than thang mình tay nông cạn này để lấy bất kỳ tài cảm gì cũng mới tích này thì rồi chỉ có đó tích thế nên còn là chúng ta phải làm muối tiết để sao để cảm gì chúng ta tôi chúng ta tới vào thang ba lúc đó trong mấy mình toàn vô chỉ là để mình tay từ này phút và chân chim cứ ở lúc đó trong phà rắm tay chúng ta ហើយក៏ប្រកាសឆ្លៃតបប៉ុណ្ណឹងវាមានកម្មវិធីប្រយុទ្ធជាមួយសារៈមួយដងសំខាន់ហាក់ដូចមានចរិតជាឆៅចរិតគឿនអញ្ចឹងដែលតាមជាកម្មវិធីគោលថាចរិតគឿនរបស់គាត់នឹងអាចប៉ះពាល់ទៅលើកម្ពុជាប៉ុន្តែខ្ញុំហាក់ដូចមានចរិតជាឆៅចរិតគឿនអញ្ចឹងដែលតាមជាកម្មវិធីគោលថាចរិតគឿនរបស់គាត់នឹងអាចប៉ះពាល់ទៅលើកម្ពុជាប៉ុន្តែខ្ញុំហាក់ដូចមានចរិតជាឆៅចរិតគឿនអញ្ចឹងដែលតាមជាកម្មវិធីគោលថាចរ
ដែលមានប្រទេសណាមួយគេមានន័យថាប្រទេសដទៃផ្សេងទៀតនោះគឺនឹងបន្តនាំចូលសម្ភារៈពាក់ទៅកាន់សហរដ្ឋអាមេរិកស្មើគ្នាតែមួយនឹងអត្រាពន្ធដោយតែកម្ពុជាត្រូវបង់ទៅកាន់សហរដ្ឋអាមេរិកអញ្ចឹងខ្ញុំគិតថាដូចជាមិនមានអ្វីដែលជាផលប៉ះពាល់មានលក្ខណៈកម្ពុជាទេដូចទៅវិញបើសិនជាគាត់រក្សាទំនាក់ទំនងពាណិជ្ជកម្មជាធម្មតាជាមួយបណ្ដាប្រទេសនានាដូចជាកម្ពុជាយើងហើយមិនឲ្យមាន ពាណិជ្ជកម្មពិសេសណាមួយជាមួយនឹងប្រទេសផ្សេងទៀតក្រៅពីកម្ពុជាទីខ្ញុំគិតថាវាជាចំណុចល្អសម្រាប់យើងកញ្ញាសុងសុផារីអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកម្ពុជាបានថ្លែងថាបច្ចុប្បន្ននេះពាណិជ្ជកម្មកម្ពុជានិងអាមេរិករួមមានការនាំចេញសម្លៀកបំពាក់និងស្បែកជើងជាដើម ហើយយើងនាំចេញនាំចូលពីអាមេរិកក៏យើងមានដែរបោះបោះប្រើប្រាស់គ្រឿងស្រស់សម្ភារៈផ្សេងៗយើងដែរហើយយើងនាំចេញប្រើប្រាស់ពីជនជាតិស្បែកជើងហើយខ្ញុំមកគាត់អត់ GSP នឹងប្រទេសធ្វើដំណើរទៀតយើងខាងនឹងមកទៀតបាទតាមលោកហេងសួរវិញការនាំចេញសម្លៀកបំពាក់ទៅអាមេរិកក៏នឹងមិនប៉ះពាល់ដែរគឺគិតថាការឡើងកាន់តំណែងជាផ្លូវការរបស់លោកប្រធានរដ្ឋាភិបាលដូណាល់ត្រាំនេះ គឺនឹងមិនផលអវិជ្ជមានសម្រាប់ទីផ្សារសម្រាប់ពាក់របស់កម្ពុជាយើងនោះទេពីព្រោះបច្ចុប្បន្ននេះគឺកម្ពុជាយើងបាននាំផលិតផលសម្ភារៈបំពាក់ទៅកាន់ទីផ្សារសហរដ្ឋអាមេរិកនេះដោយសារភាពគ្នាជាមួយនឹងបណ្ដាប្រទេសផ្សេងទៀតដែលជាអ្នកនាំសម្ភារៈបំពាក់ចេញពីប្រទេសផ្សេងៗទៅកាន់សហរដ្ឋអាមេរិកនេះយោងតាមគេហទំព័រពាណិជ្ជកម្មរបស់រដ្ឋាភិបាលអាមេរិកបានឲ្យដឹងថាសហរដ្ឋអាមេរិកគឺជាដៃគូពាណិជ្
ในชนาปีปอนอบใบกัมพูชีจบเลขเรียงตีมวยร้อยมาเผยประมวลเลือกการนอมเชิงแต่การสหรัฐอเมริก លោកស្រីអ្នកនាងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេលពេញមួយម៉ោងដែលរៀបចំជូនដល់អ្នកខ្ញុំនិងមើលមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់សូមអរគុណសិដ្ឋាដែលបានបញ្ជា